សួស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃប្រធានបទរបស់យើងនៅថ្ងៃនេះគឺសេចក្តីស្រឡាញ់ដ៏វិសេសព្រះគម្ពីរសុភាសិតជំពូក16ខ32អ្នកណាដែលយឺតនឹងខឹងនោះវិសេសជាងអ្នកដែលមានកម្លាំងខ្លាំងហើយអ្នកណាដែលឈ្នះចិត្តខ្លួនក៏វិសេសជាងអ្នកដែលឈ្នះយកបានទីក្រុងទៅទៀតព្រះគម្ពីរសុភាសិតជំពូក16ខ32ព្រះមនស្សដាប់ជាទីមេត្រីបរោះជនជាតិខ្មែរម្នាក់បានខឹងយ៉ាងខ្លាំងនៅពេលដែលគាត់មកផ្ទះវិញដោយមិនបានឃើញប្រពន្ធនៅផ្ទះរៀបចំអាហារថ្ងៃត្រង់ទុកនៅលើតុដូច្នេះគាត់ក៏ដុតផ្ទះនោះចោលប្តីដែលមានអាយុ37ឆ្នាំបានប្រាប់ប៉ូលីសថាគាត់ចង់ទុកជាមេរៀនមួយដល់ប្រពន្ធរបស់គាត់ទោះបីជាយ៉ាងណាប៉ូលីសមានអារម្មណ៍ថាគាត់វិញទេដែលត្រូវរៀនមេរៀនមួយដូច្នេះគេក៏បានសម្រេចចិត្តដាក់គាត់នៅក្នុងមន្ទីរឃុំឃាំងជាកន្លែងមួយដែលគាត់ទទួលបានអាហារជាទៀងពេលកំហឹងដែលមិនអាចម្ចាស់ការបានធ្វើឲ្យឆេះលើផ្ទះមួយទៅទៀតការពិតនោះគឺថាការផ្ទុះកំហឹងមិនបានបង្រៀននរណាម្នាក់នៅមេរៀនមួយទេផ្ទុយទៅវិញនៅពេលដែលនរណាម្នាក់មិនអាចម្ចាស់ការលើខ្លួនឯងបានអ្នកគួរតែចេញឆ្ងាយពីបុគ្គលនោះឲ្យបានឆាប់ទៅព្រះគម្ពីរសុភាសិតជំពូក16ខ32អ្នកណាដែលយឺតនឹងខឹងនោះវិសេសជាងអ្នកដែលមានកម្លាំងខ្លាំងហើយអ្នកណាដែលឈ្នះចិត្តខ្លួនក៏វិសេសជាងអ្នកដែលឈ្នះយកបានទីក្រុងទៅទៀតបរោះដែលមិនបានឃើញអាហារថ្ងៃត្រង់រៀបចំទុកឲ្យគាត់នៅលើតុនៅពេលដែលគាត់ត្រឡប់ទៅផ្ទះវិញគឺគាត់នឹងមានពេល 2-3 ថ្ងៃដើម្បីធូរចិត្តធូរអារម្មណ៍ហើយចាប់ផ្ដើមគិតឡើងវិញពីផលប៉ះពាល់ចេញពីទង្វើរបស់គាត់រួមទាំងការសាងសង់ផ្ទះឡើងវិញផងដែរជារឿយៗមនុស្សដែលបង្ហាញអារម្មណ៍កំរោលជូលគឺដោយសារតែគាត់លែងទ្រាំបានជាមួយការឈ្លោះប្រកែកនិងការរអ៊ូរទាំដែលមានរយៈពេលជាច្រើនថ្ងៃច្រើនខែបរោះជាច្រើនមិនយល់អំពីការនេះឡើយពួកគេចាត់ទុកប្រពន្ធរបស់ខ្លួនដូចជាអ្នកបម្រើដែលមានទំនួលខុសត្រូវចម្អិនម្ហូបសម្អាតផ្ទះបោកខោអាវនិងបំពេញចំណង់តណ្ហារបស់ខ្លួនប៉ុណ្ណោះនៅក្នុងប្រទេសប៉ាពួញូហ្គូនីកូនក្រមុំត្រូវបានទិញស្មើនឹងតម្លៃជ្រូក15ទៅ20ក្បាលហើយទំនួលខុសត្រូវចម្បងរបស់នាងមានដូចជាធ្វើម្ហូបមើលថែសួនបង្កើតកូនបើសិនណាពួកគេមិនអាចបំពេញតាមទំនួលខុសត្រូវចុងក្រោយតើមានអ្វីកើតឡើងនេះជាសំណួរដែលខ្ញុំបានសួរដើម្បីចង់ដឹងថាបរិះដែលបានទិញកូនក្រមុំនោះអាចសុំដកលុយមកវិញបានទេព្រៃមនអ្នកស្ដាប់ជាទីស្រឡាញ់វប្បធម៌នេះផ្ទុយស្រឡះពីអ្វីដែលលោកពូលបានប្រាប់អ្នកក្រុងអេភេសូថាបរោះត្រូវស្រឡាញ់ប្រពន្ធរបស់ខ្លួនដូចជាគេធ្វើចំពោះសាច់ឈាមនិងរូបកាយរបស់ខ្លួនចឹងដែរលោកពូលបានមានប្រសាសន៍ថាត្បិតមិនដែលមានអ្នកណាស្អប់រូបសាច់ខ្លួនឯងឡើយគឺគេតែងចិញ្ចឹមហើយថ្នាក់ថ្នមវិញដូចជាប្រមជ្ឈះដល់ពួកជំនុំដែរព្រះគម្ពីរអេភេសូជំពូក5ខ29សត្វថ្ងៃនេះយើងមិនប្រើពាក្យថ្នាក់ថ្នមឡើយប៉ុន្តែវាគឺជាពាក្យដ៏ល្អវាមានន័យថាលោកអ្នកគោរពឲ្យតម្លៃអ្នកចាត់ទុកវាជាអ្វីមួយដែលមានតម្លៃដែលត្រូវមើលថែឲ្យបានល្អការបកប្រែមួយទៀតចែងថាគាត់ត្រូវចិញ្ចឹមបីបាច់និងថែរក្សានាង
ដូចជារូបកាយរបស់គាត់ផ្ទាល់នៅក្នុងប្រទេសប៉ាពួញូហ្គូនីនៅពេលដែលខ្ញុំនិយាយអំពីរបៀបដែលព្រះជាម្ចាស់ចង់ឲ្យបរោះប្រព្រឹត្តទៅកាន់ប្រពន្ធរបស់ខ្លួនបងប្អូនស្ត្រីស្ត្រីអស់សប្បាយណាស់ប៉ុន្តែមិនគ្រាន់តែបងប្អូនស្ត្រីស្ត្រីនៅក្នុងប្រទេសនោះប៉ុណ្ណោះទេដែលអស់សប្បាយគឺស្ត្រីស្ត្រីនៅគ្រប់ទីកន្លែងតែម្ដងការពិតនោះគឺថាប្រពន្ធជាសមាជិកនៃសម្ព័ន្ធមេត្រីជាដៃគូជីវិតជាគូកននិងជាកល្យាណមិត្តបរោះជាច្រើនមានទំនួលប្រព្រឹត្តចំពោះប្រពន្ធរបស់ខ្លួនដូចជាបរោះម្នាក់ដែលបានដុតផ្ទះនៅពេលដែលប្រពន្ធមិនបានរៀបចំអាហារឲ្យដោយមិនដឹងថាគាត់ក៏កំពុងតែដុតផ្ទះរបស់គាត់ផងដែរហើយចុងបញ្ចប់គាត់មិនបានបង្រៀនមេរៀនអ្វីដល់នរណាម្នាក់ឡើយក្រៅពីខ្លួនគាត់ផ្ទាល់ខ្ញុំសូមលើកទៅចិត្តប្រិមត្តថាលោកអ្នកគួរតែចំណាយពេលសិញ្ជឹងគិតលើអ្វីដែលលោកពូលបានសរសេរនៅក្នុងការគម្ពីរអេពីសូជំពូកទី5សូមកត់សម្គាល់ពីការប្រៀបធៀបដែលលោកពូលប្រើគឺថាសេចក្តីស្រឡាញ់ដ៏ធំធេងរបស់ព្រះគ្រីស្ទសម្រាប់ពួកជំនុំរបស់ទ្រង់បន្ទាប់មកលោកពូលបានមានប្រសាសន៍ថានេះគឺជារបៀបដែលព្រះជាម្ចាស់ចង់ឲ្យបងប្អូនដែលជាបរិសុទ្ធស្រឡាញ់ប្រពន្ធស្រឡាញ់ភរិយារបស់ខ្លួនវាគឺជាការបដិញ្ញាចិត្តមួយដែលគ្មានលក្ខខណ្ឌប៉ុន្តែវាជាការបដិញ្ញាចិត្តមួយដែលនាំមកនូវរង្វាន់និងសេចក្តីអំណរសប្បាយដ៏ធំធេងមានតែមនុស្សល្ងង់ខ្លៅប៉ុណ្ណោះដែលបញ្ចេញកំហឹងរបស់ខ្លួនទៅលើបុគ្គលម្នាក់ដែលឈរជិតខ្លួនដែលធ្លាប់បានសន្យាជាមួយគ្នាថាស្រឡាញ់ផ្ដល់កិត្តិយសឋានៈធំគាត់រហូតដល់សេចក្តីស្លាប់មកបំបែកពួកគេចំណុចសំខាន់របស់លោកពូលនោះគឺថាត្រូវឲ្យអ្នករាល់គ្នាទាំងអស់ស្រឡាញ់ប្រពន្ធខ្លួនដូចជាខ្លួនឯងព្រះគម្ពីរអេភេសូជំពូក5ខ33នេះហើយជារូបមន្តដើម្បីធ្វើឲ្យស្ត្រីគ្រប់រូបស្កប់ចិត្តនៅក្នុងជីវិតបានសូមអគុណសូមព្រះប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរអេភេសូជំពូក5ខ21ដល់ខ23អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org